ណាសុំតបិនគុំគុំចាស់ព្រះអង្គដែលនិមន្តគុំទីនេះដោយសេចក្តីគោរពជាតែគឺលោកម្ចាស់ជាប្រធានដែលបានរៀបចំកម្មវិធីនេះឡើងហើយសូមគោរពបុត្របរិស័ទចាស់ព្រឹទ្ធាចារ្យទាំងអស់ដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីសិក្សានៅព្រះអភិធម្មហើយនៅក្នុងថ្ងៃនេះគឺជាថ្ងៃទី2ថ្ងៃសិក្សាហើយខ្ញុំកណ្ដាលក៏សូមមកឱកាសអនុញ្ញាតទុកជារហូតនៅក្នុងកម្មវិធីសិក្សាដោយមិនចាំបាច់សូមអនុញ្ញាតម្ដងទៀតទេគឺថាសូមការអនុញ្ញាតជារៀងរហូតតែម្ដងអំពីប្រកាសជាម្ចាស់គ្រប់ព្រះអង្គហើយនិងពុទ្ធបរិស័ទចាស់ព្រឹទ្ធាចារ្យគ្រប់រូបផងដែរក្នុងកម្មវិធីសិក្សាណាឥឡូវមស្សការយើងរួចអស់ហើយហើយថ្ងៃនេះយើងនឹងបន្តមេរៀនរបស់យើងអំពីអត្ថរបស់ព្រះអភិធម្មណាមេរៀនគំចាស់មានគ្រប់ព្រះអង្គហើយណាគឺអភិធម្មមានអត្ថ5យ៉ាងហ្នឹងណានេះជាអត្ថន័យរបស់ព្រះអភិធម្មវិន័យមានអត្ថ3យ៉ាងព្រះសូត្រមានអត្ថ6យ៉ាងហើយព្រះអភិធម្មមានអត្ថ5យ៉ាងទី1គឺវុទ្ធិមន្តាធម្មានៅក្នុងអត្ថកថាសម្បល់តបាសាទិកាហ្នឹងគឺលោកចោតជាគាថាទេខ្ញុំណាគាត់ដកយកពាក្យហ្នឹងមួយមួយហ្នឹងយកមកជាធោពុចម្បាណានៅក្នុងអត្ថន័យទី1ហ្នឹងឥឡូវគុំម្ចាស់បានសាកពិចារណាមើលទៀងទាត់មើលទេតើគួរចម្រើនយ៉ាងម៉េចដែលអត្ថអត្ថរបស់អភិធម្មពីព្រោះបសោតក៏ជាធោពុចម្បាណាដូចជាសតិប្រធានអសោតហើយនឹងបសោតផ្សេងផ្សេងទៀតជាច្រើនណាជាពិសេសគឺពិធីធ្វើសមាធិអីហ្នឹងក៏មានសម្ដែងនៅក្នុងបសោតហើយអីក៏អភិធម្មទៅជាធោពុចម្បាវិញនៅក្នុងសេចក្តីនេះអត្ថកថាលោកពញ្ញុលថាពាក្យថាធោពុចម្បាគឺការដែលជាច្បាស់នៅក្នុងមគ្គទោះបីជាលោកកាយមគ្គក៏ដោយណាពាក្យថាមគ្គមគ្គហ្នឹងត្រូវតែផ្លូវមាន2កណាខ្មែរយើងយកមកប្រើជាមគ្គណាណាមគ្គក៏ប្រើតែផ្លូវដែរគឺមាន2កណាវាមានលោកកាយមគ្គហើយនឹងលោកបត្រៈណាលោកបត្រៈមគ្គណាចាំនៅក្នុងមគ្គទាំង2ប្រភេទនេះមានតែអភិធម្មទេដែលអាចនឹងវិនិច្ឆ័យថាជាធោគូចម្រើនដោយចំពោះច្បាស់ថាជាលោកីយមគ្គឬក៏ជាលោកបត្រមគ្គគឺអាចបញ្ជាក់ឲ្យបានច្បាស់តាមរយៈនៃអង្គធម៌និងអារម្មណ៍ទោះបីជាប្រសូតក៏ព្រះអង្គសម្ដែងអំពីធោគូចម្រើនឬក៏នៅក្នុងអត្ថន័យនៃប្រសូតនឹងក៏មានធោជ្រៅជ្រៅផងដែរប៉ុន្តែបើសិនណាជាអត់បានសិក្សាអភិធម្មទេគឺវិនិច្ឆ័យអង្គធម៌អត់បានដូចជាព្រះអង្គសម្ដែងឥឡូវឧទាហរណ៍ក្នុងប្រសូតណាប្រសូតព្រះអង្គសម្ដែងពីសម្បញ្ញញ្ញបព្វៈ
សម្បញ្ញញ្ញបពៈនៅក្នុងសតិប្រធានសូត្រហ្នឹងព្រះអង្គសម្ដែងអំពីការដើរណាឈានទៅមុខក៏ឲ្យដឹងថាឈានទៅមុខឈានថយក្រោយក៏ឲ្យដឹងថាឈានថយក្រោយក្រឡេកស្ទឹកឆ្វេងក៏ឲ្យដឹងក្រឡេកស្ដាំក៏ឲ្យដឹងសម្លឹងមើលទៅមុខក៏ឲ្យដឹងធ្វើកាយវិការអ្វីៗក៏ឲ្យដឹងបើសិនជាយើងអត់បានសិក្សាបញ្ជាក់នៅក្នុងអភិធម្មទេវាទៅជាអាចនឹងយកអត្ថន័យនឹងយកទៅបដិបត្តិធម៌អញ្ចឹងបានអភិធម្មនឹងពាក្យថាធម៌គួរចម្រើននឹងគឺចង់បញ្ជាក់ថាពពួកធម៌ដែលជាកុសលគួរចម្រើនមានប្រមាណប៉ុណ្ណាគឺអភិធម្មនឹងអាចនឹងវិនិច្ឆ័យឲ្យច្បាស់ថាពួកធម៌មានប្រមាណប៉ុណ្ណាជាធម៌គួរចម្រើនជាលោកិយមេដោយជាការធ្វើទានរក្សាសិលធ្វើសមាធិកម្មដ្ឋានដែលមានអារម្មណ៍ទាំង40អាចប្រព្រឹត្តដោយការចម្រើននៅមេត្តាព្រមវិហារដើម្បីចូលទៅដល់រូបព្រមអីចឹងទៅនឹងគឺជាប្រភេទលោកិយមេហើយដល់ពេលលោកតរមេគឺការចម្រើននៅវិបស្សនាដែលមានអារម្មណ៍ជាសុភវៈហើយក៏បង្អន់ទៅដើម្បីមានព្រឹត្តិភាពជាទីបំផុតអញ្ចឹងគឺអាចចិត្តច្បាស់តាមរយៈនៃការសិក្សានៅព្រះអភិធម៌ដោយសារតែស្រមោលនៃអក្សរហ្នឹងគុណចាស់ណាស្រមោលនៃអក្សរហ្នឹងគឺត្រង់ថាឈានទៅមុខក៏ឲ្យដឹងថាឈានទៅមុខឈានថយក្រោយក៏ឲ្យដឹងបងងាកឆ្វេងក៏ឲ្យដឹងងាកស្ដាំក៏ឲ្យដឹងហ្នឹងណាព្រោះតែស្រមោលនៃអក្សរបើមិនបានបញ្ជាក់នៅក្នុងអត្ថន័យអភិធម៌ផងអ្នកសិក្សានឹងយកទៅបដិបត្តិខុសបដិបត្តិខុសយ៉ាងម៉េចរហូតដល់មានសំណាក់បដិបត្តិដែលដឹកនាំថាលើកណណាឈានណដាក់ណហ្នឹងអត់ឲ្យដឹងអីទេបាទឲ្យដឹងតែប៉ុណ្្នឹងប៉ុន្តែក្នុងអត្ថន័យលោកពន្យល់ថាបើដឹងតែប៉ុណ្្នឹងសត្វទេវឆាគេដឹងហើយគោគេដឹងថាវាដើរទៅមុខគោគេដឹងថាវាងាកផ្សេងងាកស្ដាប់ដែរលោកថាសត្វទេវឆានក៏វាដឹងប៉ុន្តែហេតុអីបានជាការដឹងតែប្រព្រឹត្តទៅដោយការបដិបត្តិនឹងដឹងយ៉ាងម៉េចដែលថាបដិបត្តិធម៌នោះជាប្រភេទធម៌គួរចម្រើនគឺដឹងហេតុដែលនាំឲ្យកើតការឈានហេតុដែលនាំឲ្យកើតការឈានតើមានធម៌អីខ្លះដែលនាំឲ្យកើតការឈាននោះចាត់បច្ចេកវាយោធាវាយោធាដែលកើតឡើងអំពីចិត្តជាសមុទ្ឋានជាធាតុខ្យល់ដែលកើតឡើងដោយចិត្តជាសមុទ្ឋានហ្នឹងបំណងថានឹងឈានលើកជើងដល់ទៅសភាពនៃការឆ្នាក់របស់ធោនឹងវាលឿនពេកយើងថាតែគឺថាអាចលើកជើងដើរផងប៉ុន្តែចង់ដើរវិញណាចង់រត់វិញនឹងដោយសារតែយើងឆ្នាក់ទេតែការដែលយើងទើបតែរៀនដើរកាលពីតូចនឹងប្រឹងលើកណាកាលពីនៅកុមារដែលប្រឹងដើរនឹងគឺថាប្រឹងលើកណាប៉ុន្តែដោយសារតែការហាត់វាឆ្នាក់រហូតទៅដល់ទោះបីជាយើងមិនបានគិតថាយើងនឹងឈានដើរក៏វាកើតឡើងធៀបខ្ចោលថាថាចិត្តបច្ចៈវាយោធាគឺវាជាហេតុដែលនាំឲ្យកើតការឈានការក្រឡេកការងាកឆ្វេងងាកស្ដាំអញ្ចឹងគឺដឹងដល់សភាវៈធម៌នោះទោះបីជាការឈានទៅមុខក្តីឈានថយក្រោយក្តីឬក៏ដើរប្រភេទណាក្តីកាយវិការគ្រប់បែបយ៉ាងក្តីគឺវាមានវាយោធានឹងដែលកើតឡើងអំពីចិត្តជាសមុទ្ឋាន
ការដឹងយ៉ាងនេះគឺជាពួកធម៌ដែលគួរចម្រើនដែលប្រព្រឹត្តទៅដោយកុសលបើគាត់ដាក់ដឹងថាអញដើរទៅមុខតើថ្ងៃនេះអោអញបត់ចូលវត្តណៈតើណាដឹងអញ្ចឹងមិនឈ្មោះថាជាធម៌បដិបត្តិទេដូច្នេះអភិធម្មដែលឈ្មោះថាវុទ្ធិមត្តាធម្មានឹងគឺក្នុងន័យថាជាធម៌គួរចម្រើនពពួកធម៌ជាកុសលទាំងអស់ទោះបីជាលោកកៃយមៈក្តីលោកអន្តរមៈក្តីគឺអាចនឹងជាច្បាស់វិនិច្ឆ័យដាច់សេចក្តីអត្តន័យខ្លួនសារបានដោយសារតែដឹងដល់សភាវៈពិតនៃធម៌នោះនោះពពួកធម៌ដែលគួរចម្រើនហើយទី2សលក្ខណៈធម្មីជាធម៌គួរកំណត់ដោយលក្ខណៈនៅក្នុងអត្ថន័យរបស់ប្រសូតរបស់វិន័យអីហ្នឹងគឺមិនសូវបានវិនិច្ឆ័យសេចក្តីឲ្យបានទូលំទូលាយអំពីលក្ខណៈនៃធម៌ហ្នឹងទេណាតែអភិធម្មគឺច្បាស់បើយើងនិយាយពីលក្ខណៈរបស់រូបគឺរូបវាអត់ច្បាស់ច្បាស់ជាមួយសំឡេងវាអត់ច្បងច្បាល់ជាមួយក្លិនអត់ច្បងច្បាល់ជាមួយរសដោយអារម្មណ៍អត់តែបោះណាដែលតែមើលឃើញតាមផ្លូវនេះគេហៅថារូបណាក្នុងអត្ថន័យរបស់អតិថមប៉ុន្តែតាមធម្មតាយើងអត់បានសិក្សាពីមកនេះគឺរូបស្អីស្អីក៏រូបដែរអត់តែរបស់ប៉ះបានប៉ុន្តែរបស់ដែលប៉ះបានចេះមិនមែនជារូបទេប៉ះនេះគឺថោតខពីរងដោយឡែកឧទាហរណ៍យើងមុនទឹកតាមធម្មតាយើងមុនទឹកណាមែនទេបាទយើងមុនទឹកនិយមន័យធម្មតាគឺយើងមុនទឹកទាំងអស់គ្នាតែសេចក្តីពិតរបស់អភិធម្មមិនមែនជាការមុនទឹកទេបាទឥឡូវអភិធម្មវាទៅជាមុនអីវិញបាទមុនភ្លើងបាទការដែលប៉ះមកតាមផ្លូវកាយទៅជាណាតិចគឺជាលក្ខណៈរបស់ភ្លើងដោយឡែកប៉ុន្តែលោកកវោហាបើយើងថាទៅមុនភ្លើងអញ្ចឹងគេថាយើងយ៉ាងម៉េចគួរចាស់ណាបើថាទៅមុនភ្លើងអញ្ចឹងគេថាយ៉ាងម៉េចលើលោកនេះគឺគេថាខុសប្រក្រតីហើយណាប៉ុន្តែដោយសភាវៈពិតណារបស់ដែលអាចដឹងតាមរយៈកាយប្រសាទរូបតាមរយៈកាយវិញ្ញាណនេះគឺវាមានតែភ្លើងដៃភ្លើងខ្យល់ទេទឹកมันអាចដឹងបានអញ្ចឹងពាក្យថាយើងគួរទឹកនោះគឺយើងប្រាដោយសម្មតទេតែតាមពិតគឺងូតភ្លើងគឺត្រូវការតិចឬក៏អ្នកដែលតិចត្រូវការក្តៅរបស់ដែលអាចប៉ះនឹងកាយបានគឺលក្ខណៈរបស់ភ្លើងប៉ុន្តែទឹកមានតែមិនអាចប៉ះបានណាទឹកប៉ះអត់បានទេគេណាបាទក៏ប៉ះបានអាស្មៃឆានឆានអីចោលណាគួរចាត់ឆ្នល់ហ្នឹងណាអញ្ចឹងបានគេហៅថាអភិធម្មហ្នឹងគឺវាមានលក្ខណៈរបស់វាសភាវៈធម៌ហ្នឹងវាដាច់ទៅឡែកដោយឡែកពីគ្នាពិតមែនតែរបស់នេះមួយដុំមែនគេណាប៉ុន្តែបើនិយាយពីការដែលមើលតាមផ្លូវភ្នែកគឺវាដាច់ដោយឡែកពីកម្មៈដល់ទៅពេលការប៉ះនេះគឺវាដោយឡែកពីការមើលឃើញហើយដល់ទៅពេលមកដាក់ជាមួយនឹងអន្តាពេលដែលដាក់ជាមួយនឹងអន្តាគឺអន្តាហ្នឹងវាដឹងរួមផងក្នុងពេលនេះយើងអាចដឹងអំពីតិចឬក៏កណ្ដាលទៀត
អញ្ចឹងវាច្បងច្បល់គ្នាហើយប៉ុន្តែសភាវៈដែលជាអារម្មណ៍របស់ចិត្តហ្នឹងវាអត់ចេះច្បងច្បល់គ្នាទេបើនិយាយពីកដៅតិចគឺលក្ខណៈរបស់ភ្លើងនៃឡាយចឹងទៅហើយបើនិយាយពីរស់គឺជាលក្ខណៈដែលអាចដឹងបានជីវហាវិញ្ញាណគឺអត់បានដែរបាច់ដោយឡែកពីគ្នាប៉ុន្តែនៅក្នុងប្រសូតក្នុងវិន័យលោកអត់ប្រមាថដុំនឹងទេគេហៅថាកលាបៈឬក៏ខិណៈសញ្ញាខិណៈគាត់ចាស់គេម្ល័យចែកពាក្យខិណៈសញ្ញាខោណោណាហើយសញ្ញាខិណៈសញ្ញាបានន័យថាអ្វីៗជារបស់ដុំទាំងអស់វាជាសំណុំវាជាដុំសម្ពួនដោយការប្រជុំរួមនៃលក្ខណៈរបស់បរមត្ថធម៌ច្រើនទៅខិណៈសញ្ញានេះឯងដែលវាបាំងនៅអ្វីៗគ្រប់បែបយ៉ាងដោយសារតែយើងបំបែកវាអត់ចិត្តដល់ទៅពេលបំបែកអត់ចេញវាទៅជារបស់មួយដែលសម្គាល់ថាជាសត្វជារបស់ល្អគួរឲ្យណែនណិតអីចឹងតែតែដល់ទៅពេលបញ្ញាពេលដែលវាកើតឡើងវាបំបែកវាបំបែកអខេនសញ្ញាហ្នឹងវាហែករបស់ដុំហ្នឹងឲ្យទៅជាបំណែកមួយមួយដល់ទៅពេលវាទៅជាបំណែកមួយមួយហើយគឺអត់មានរបស់អីដែលមានសម្ផាទេនឹងគឺជាលក្ខណៈរបស់អតិថិជនណាថាកំណត់ដោយលក្ខណៈនឹងគឺលោកចាំវិនិច្ឆ័យថាសភាវៈដែលវាប្រកបឡើងលើលោកនេះណាពាក្យថាលើលោកនេះគឺលើគឺតាមរយៈលោកភ្នែកលោកត្រចៀកលោកច្រមុះលោកអណ្តាតលោកកាយលោកចិត្តនឹងគឺវាអត់ដោយឡែកអពីគ្នាអត់មានអីច្បុកច្បល់គ្នាបានទេណាប៉ុន្តែជាប្រកបដៃគុណចាស់ឃើញផងឮផងគុណចាស់មើលឃើញផងឮផងមែនទេកាឃើញឃើញឃើញយ៉ាងណាផងឯងហើយឮយ៉ាងណានិយាយផងទេណាឃើញផងឮផងការឃើញផងឮផងនេះវាគ្រាន់តែជាការរហ័សរបស់ចិត្តតែប៉ុណ្ណោះប៉ុន្តែភាពរហ័សរបស់ចិត្តហើយនឹងការដែលយើងសង្កត់ឃើញផងឮផងនេះឯងគឺវានៅក្នុងសំណងថាខិណៈសញ្ញាគឺយើងបំបែកវាអត់បានដល់ពេលបំបែកអត់បានឥឡូវឧទាហរណ៍ថាមិនទៀងមិនទៀងយ៉ាងម៉េចមកពីឆ្នាំមុនក៏មុខនៅតែបាក់បែកហ្នឹងឥឡូវឆ្នាំនេះក៏បាក់បែកហ្នឹងឥឡូវមិនទៀងប្រែខ្លួនឡើយណាមានអីជារបស់មិនទៀងពីនេះ10ឆ្នាំពីប្រហែលឆ្នាំហើយពីនេះយូរហើយដឹងជាប្រហែលឆ្នាំមកឥឡូវពីនេះមិនដែរឥឡូវវាមិនទៀងមិនឃើញប្រែខ្លួនទៅណាឡើយប្រហែលឆ្នាំហើយណាហើយអញ្ចឹងតើកាលណាសម្គាល់ជាដុំអញ្ចឹងណាចង់ទៅវិញញែកពីលក្ខណៈជារបស់មិនទៀងជាទុកគឺវិញអត់ចាញ់ទេណាឥឡូវវិញមកចាញ់មកពីហៀនេះពីហៀនេះ30-40ឆ្នាំគឺនៅតែអញ្ចឹងហើយមនុស្សយើង4-20ឆ្នាំគឺនៅតែប៉ុណ្ណឹងឥឡូវមិនទៀងនោះមិនកំដងឃើញតែណានេះឯងដែលមិនមែនជាការឃើញដោយអតិថមពិតប្រាកដទេណាបើសិនតែយើងនិយាយពីមន្តៀងដោយខិណៈជារបស់ដុំអញ្ចឹងគឺបានន័យថាធម៌របស់យើងនិយាយអត់ត្រូវនិយាយអត់ត្រូវទេណាគេឧទាហរណ៍ថានៅលោកយាយឯងអត់ទៀងទេណាដល់លោកតាឯងអត់ទៀងទេណាបើសិនលោកយកលោកយាយលោកតានឹងបច្ចេកធម៌ថាឥឡូវមិនបានថាមន្តៀងណាពីមកសំបីពួកខ្ញុំនៅប៉ុណ្ណឹងឥឡូវថ្ងៃនេះខ្ញុំនៅប៉ុណ្ណឹងមិនបានថាមន្តៀងអានឹងគឺបានន័យថាយកសំណុំដុំនៃធោមួយយកមក
កំណត់ដោយលក្ខណៈគឺកំណត់អត់ត្រូវទេបាទអញ្ចឹងបានពាក្យថាសលក្ខណៈផងនេះជាធម៌ដែលកំណត់ដោយលក្ខណៈនោះគឺលក្ខណៈដោយឡែកនៃរបស់បរមត្ថធម៌វាអត់ច្បាស់ច្បល់គ្នារូបសំឡេងក្រណរូបគឺវាដាច់ដោយឡែកអំពីគ្នារួមជាមួយនឹងរូបវត្ថុផ្សេងផ្សេងនាមវត្ថុផ្សេងផ្សេងគឺវាដាច់ដោយឡែកអំពីគ្នាអញ្ចឹងអាចដល់ពេលអញ្ចឹងក៏បានដែរគុណចាស់ក៏បានមើលទៅមកដូចជាជើងសម្បាលថាដូចក៏អាចយល់ដែរប៉ុន្តែបើឧទាហរណ៍ខ្ញុំកណាសួរវិញសំឡងកកោពេលដែលគេស្លោះឆ្អឹងហើយហើយគេមកសួរថាអត់សំឡងកកោមានសំគ្រឿងអីខ្លះណាសឡកកោមានបន្លែច្រើនមុខណាស់មានតាំងពីគេដាក់តាំងពីខ្ទឹមតាំងពីវិជេងតាំងពីអំបិលហើយសួរគុណចាស់ថាណាអំបិលមិនក៏ឃើញគុណចាស់រលាយអស់ហើយគឺនៅក្នុងទឹកហើយគេសួររកគ្រឿងអីផ្សេងផ្សេងនៅក្នុងហ្នឹងរកអត់ឃើញទេគណាដោយសារអីដោយសារឈ្មោះសំឡងកកោហ្នឹងគឺវាជាសំណងនៃការផ្សំគុំរបស់គ្រឿងមួយក៏ប៉ុន្តែមុននឹងគេស្លរបស់នោះវាដាច់ដោយឡែកពីគ្នាតើណារបស់នោះដាច់ដោយឡែកពីគ្នាហើយចឹងវាថាសលក្ខណៈធម្មានឹងគឺដូចជាគ្រឿងដែលគេសម្រាប់យើងមកស្លរបស់គាត់អញ្ចឹងហើយអ្វីអ្វីដែលប្រកបឡើងក្នុងជីវិតរបស់យើងរាល់ថ្ងៃនេះដូចជាស្លរបស់គាត់អត់មកអត់ដឹងថាអំបិលយ៉ាងម៉េចប្រហុកយ៉ាងម៉េចយើងទៅបង់ស្លរបស់គាត់ឯងទៅស្លរបស់គាត់នឹងគឺយើងគ្រប់គ្នានឹងដឹងចាំដល់ថ្ងៃនេះបានគឺវានឹងជាប់ណាប៉ុន្តែអត្តរបស់ព្រះអត្តព្រះអតិថមគឺអត់អត់ឲ្យនៅជាដងចឹងទេគំបែកជាអត្តន័យរបស់អតិថមគឺគំបែកបើទោះបីជាសំណុកនៃធម៌នឹងវាមិនចេះបែកចាក់គ្នាក៏ដោយប៉ុន្តែពេលដែលវាប្រកាសជាអរងវានឹងបែកចាក់គ្នាកាលណាដែលវាប្រកាសជាអរងតាមអរិយធម៌នឹងជាអត្តន័យរបស់អតិថមហើយមួយទៀតបូជិតាធម្មជាធម៌ពួកបូជាបានន័យថាក្នុងអត្ថន័យរបស់ព្រះអតិថមធម៌ពួកបូជានឹងមានច្រើនណាស់ដែលព្រះអង្គទ្រង់ថាសម្ដែងដូចជានៅក្នុងមហកតាធម្មាពួកធម៌ដែលធំឬក៏សអត្តរានៅក្នុងទុក្ខមេតិកាអីហ្នឹងពួកធម៌ដែលប្រណិតជាលោកតរៈធោអបមាណាពួកធោដែលប្រមាណមិនបាននឹងសត្វតែជាពួកធោដែលគួរបូជាហើយពីព្រោះប្រព្រឹត្តទៅជាលោកតរៈធោប៉ុន្តែទោះបីជាលោកីយធោក៏ជាធោគួរបូជាដោយន័យថាជាធោដែលគួរដល់ការសិក្សាពីព្រោះជារបស់ដែលមានពិតណាហើយបរិច្ឆន្នាធម្មីជាធម៌គួរកំណត់សេចក្តីឲ្យដាច់ពីគ្នានឹងគឺជាអត្តណាជាអត្តន័យរបស់អតិថមដែរបានន័យថាអតិថមគឺបំបែកសំណងនៃរូបធាតុមួយមួយឲ្យវាទៅផ្សេងគ្នានេះជាអត្តន័យរបស់អតិថមបើទោះបីជាមនុស្សយើងម្នាក់មានអវិជ្ជាមានភ្នែកមានច្មោះមានដែលហៅថារូបរបស់មនុស្សម្នាក់ថាដោយគឺអតិថមនឹងបានកំណត់ឲ្យដាច់ដោយឡែកពីគ្នាទាំងអស់ទោះបីជានាមធម៌និងរូបធម៌ក៏ដោយ
ឥឡូវឧទាហរណ៍ថានៅក្នុងសាច់របស់យើងតាមធម្មតាយើងថាសាច់ចឹងហើយយើងហៅជាលោកកម្ពុជាបញ្ញត្តិចឹងចុះសាច់ណាដុំសាច់ហ្នឹងសូម្បីតែដុំសាច់ហ្នឹងពេលដែលវាចេញខ្វាក់ឲ្យវានៅខ្លាំងទៅវាចេញមកណាទុំទាយវាចេញមកប៉ុណ្ណឹងចុះឧទាហរណ៍ណាដុំសាច់ហ្នឹងគឺវានៅតែជាសំណុំដុំរួមដែរបានន័យថាម៉េចបានជាសំណុំដុំរួមពីព្រោះនៅក្នុងដុំសាច់ហ្នឹងវាមានចរន្តតាមវិជ្ជាសាស្ត្រចាស់ថាវាមានប្រព័ន្ធប្រសាទវាសម្រាប់ដែរណាប្រព័ន្ធប្រសាទវាសម្រាប់ដែរក៏ប៉ុន្តែនៅក្នុងរូបរាងកាយរបស់យើងនេះកន្លែងណាក៏វាមានកាយប្រសាទរួមដែរទោះបីជាវាចេញមកវាលែងតែគេកាត់បាច់ចេញពីរាងកាយមកបានវាថប់ណាបានវាថប់អំពីសំណុំនៃកាយប្រសាទរួមអញ្ចឹងគុំចាស់ដែលធ្លាប់មុតធ្លាប់បាក់អីបែកអញ្ចឹងពេលដែលវាតាំងតាំងតាំងចេញមកណាវាចំបាច់ណាប៉ុន្តែទៅបាក់អាចំនោះក៏នៅតែឈឺដែរក៏នៅតែឈឺដែរដោយសារអីដោយសារនៅក្នុងសំណុំនៃរូបធាតុមួយហ្នឹងគឺវាមានទាំងនាមធាតុអាស្រ័យនៅនឹងបានន័យថាវាមានប្រសាទរូបនៅក្នុងសេចក្តីហ្នឹងយើងអាចយកទាំងអភិធម៌ទាំងវិជាសាស្ត្រយកមកនិយាយរួមគ្នាក៏បានដែរថានៅក្នុងសំណុំកាយរបស់យើងមួយហ្នឹងតាមវិជាសាស្ត្រថាវាមានប្រព័ន្ធខ្សែប្រសាទអីសពបែបសពយ៉ាងអញ្ចឹងណាប៉ុន្តែនៅក្នុងអភិធម៌ហ្នឹងក៏មិនខុសដែរគឺនៅក្នុងគេហៅថារូបកាយដែលមានវិញ្ញាណគ្រប់គ្រងនេះណាគឺទោះបីជាកន្លែងណាវាលែងតែចំកញ្ចក់ហើយនឹងចំសក់ចំរោមបានន័យថានៅក្នុងទាំងអស់ហ្នឹងវាជាកាយប្រសាទរូបបានន័យថាទោះបីទៅប៉ះកន្លែងណាក៏អាចជាទីតាំងដកកាយវិញ្ញាណក៏ប៉ុន្តែនៅក្នុងអភិធម្មគុំចាស់ទោះបីជាវានៅយើងគិតទៅថាវានៅជាមួយគ្នាប៉ុណ្ណឹងតែអភិធម្មនៅតែនិយាយឲ្យដាច់ពីគ្នាទោះបីជារូបធាតុតូចដែលយើងហៅថាជាបរមាណូណាបើយើងនិយាយទៅគឺបរមាណូនឹងវាជាលម្អតូចមួយដែលមើលមិនឃើញដោយសេចក្ដីធម្មតាទេតែយើងអាចដាក់បញ្ចាំងដោយអតិសុខមទោសទោះបីជានៅក្នុងដុំតូចមួយនឹងក៏ដោយក៏វាមានសំណុំបែកគ្នាដែរវាមានសំណុំបែកគ្នាដែរគឺវាមានលក្ខណៈដែលអាចកំណត់បានណាដោយបញ្ញាមិនមែនជាការកំណត់ដោយការត្រិះរិះទេគឺដោយបញ្ញាដែលសព្វញ្ញត្តិញាណព្រះអង្គសម្ដែងមកឲ្យកំណត់ឲ្យវាដាច់អំពីគ្នាបាទពីព្រោះវាជារូបធាតុឬក៏វាជានាមធាតុដែលនៅក្នុងសភាវៈជាបរមត្តនឹងគឺជាអត្តន័យរបស់អត្តិ4ណាស់ដូច្នេះគឺអភិធម្មបើយើងគិតទៅគឺមានខ្លឹមសារជ្រៅណាស់បាទជ្រៅរហូតដល់របស់ដែលមានពិតយើងមើលអត់ឃើញរបស់ដែលមានពិតទាំងអស់គ្រប់ប្រភេទណាណាក៏មានប៉ុន្តែមើលអត់ឃើញដោយវាជាអកម្បាំងពីព្រោះវាជាសភាវៈនៃបរមត្តធម៌ហើយមួយទៀតហ្នឹងអតិការធម្មាអតិការធម្មាជាធម៌ដល់ក្រៃលែងជាធម៌ដល់ក្រៃលែងក្នុងទីនេះហ្នឹងគឺព្រះថាថាលោកយល់អំពីធម៌ដែលប្រព្រឹត្តទៅដើម្បីត្រាស់ដឹងនៅមគ្គផលឬក៏ព្រះនិព្វាន
គឺជាអត្តន័យដែលប្រព្រឹត្តទៅថាជាធម៌ដ៏ក្រៃលែងពីព្រោះបរមត្តធម៌គុណចាស់បរមត្តធម៌មានដល់សង្ខេបគឺមាន2ណាបរមត្តហ្នឹងណាធម៌ដ៏ដែលមានអត្តក្រៃលែងហ្នឹងដល់សង្ខេបគឺមាន2ណា2ហ្នឹងគឺសង្កតៈសង្កតៈបានន័យថាធម៌ដែលនៅមានបច្ច័យតតែសង្កតៈបរមត្តសង្កតៈបរមត្តហើយនឹងអសង្កតៈបរមត្តមាន2ហ្នឹងសំបែកណាមាន2ហើយទី1នេះទី2អសង្កតៈណាអសង្កតៈហ្នឹងគឺខែបរមត្តទៀតមកណាអញ្ចឹងនៅក្នុងបរមត្តទាំង2នេះគឺជាខ្លឹមសារជាអត្តន័យនៅក្នុងព្រះអភិធម៌សង្កតៈបរមត្តហ្នឹងគឺវាជាលោកិយធម៌ទាំងចិត្តទាំងចេតសកទាំងរូបវាជាបរមត្តធម៌ដែរប៉ុន្តែគេហៅថាវានៅជាសង្កតៈធម៌គឺបានន័យថាត្រូវមានបច្ច័យតតែងប៉ុន្តែអសង្កតៈនេះគឺវាអត់មានបច្ច័យតតែងទេគឺព្រះនិព្វានជាបរមត្តធម៌ដែរអញ្ចឹងអសង្កតៈនេះគឺជាធម៌ដ៏ក្រៃលែងជាធម៌ដ៏ក្រៃលែងដែលយើងអាចទៅដឹងច្បាស់តាមរយៈនៃការសិក្សានៅក្នុងព្រះអភិធម៌បាទព្រះនិព្វានមានអ្នកសួរតែមកកណោដែរគុណព្រះនិព្វាននៅឯណាព្រះនិព្វាននៅទីណាហើយមានប្រវត្តិបាត់យើងក៏អត់យល់ដែរសូមអត់បានចូលទៅដល់ឆាបងសុខគឺព្រះនិព្វានណាពាក្យថាណាហើយចឹងគេលើកពាក្យសួរថាចុះឆាព្រះនិព្វាននឹងនៅឯណាតែអញ្ចឹងគឺប្របាក់ឆ្លើយណាបើសិនយើងចង់ឲ្យយល់អត្ថន័យនៃព្រះនិព្វានឲ្យច្បាស់ផងនោះថាព្រះនិព្វានចង់ឆ្លើយឲ្យស្បៃថានៅកន្លែងណាណាកន្លែងណាថាព្រះនិព្វានគឺនៅកន្លែងណាកន្លែងណាគឺមានថាព្រះនិព្វានណាសំខាន់ឲ្យតែយើងយល់ថាអ្វីដែលជាសង្កតៈធម៌ជាទុក្ខណាឲ្យស្គាល់ព្រះនិព្វានជាសត្វយ៉ាងម៉េចនឹងគឺអត្ថន័យក្រាអត្ថន័យរបស់ពាក្យថាអភិធម៌ណាជាអត្ថរបស់ព្រះអភិធម៌ណាណាឥឡូវគឺថាបីវិលីគឺជាទៅមុខដែរណាហើយពាក្យអភិបុណ្យធម្មមេបុណ្យនឹងអត្ថបុណ្យនឹងសាងបុណ្យនឹងកហវាទៅជាអភិធម្មថាសង្កហៈហើយក៏មានសេចក្តីប្រែហ្នឹងក៏មិនចាំបាច់អីបញ្យលច្រើនដែរអាខ្លឹមសារហ្នឹងមើលតាមនឹងទៅធម្មៈគឺជាសភាវធម៌អត្ថបានន័យថាជាសេចក្តីឬក៏ជាខ្លឹមសារហើយសាងនៅក្នុងបព្វបទនេះគឺលោកខណ្ឌយកនិយមន័យថាដោយសង្ខេបហើយគេថានឹងគឺការគូររួមឬក៏ចងត្រង់ប្រមូលហើយវាទៅជាឈ្មោះរបស់សិទ្ធិហើយមួយឈ្មោះថាអភិធម្មអត្ថសង្កហៈណាហើយដល់យកបំបែកទៅជាបរិឆេទគឺមាន9ប្រពន្ធបរិឆេទហ្នឹងយើងសិក្សានៅក្នុងឆ្នាំនេះគឺយើងសិក្សានៅបរិឆេទទី2ហើយនេះបរមត្តណាឥឡូវគឺអាចមកតពូនេះទៀតមកតពូនេះទៀតគឺបរមត្តខ4កណាបរមត្តខ4ដែលបង្រួមឲ្យខ្លីមកគឺមាន2ហ្នឹងវាមានសង្កតៈហើយនឹងអសង្កតៈវាមានចិត្តបរមត្តរាប់ទៅ789ដួងឬ121ដែលគឺស្ដាចេតសកបរមត្តបានដល់ចេតសក52ហើយរូបបរមត្តបានដល់រូប28និព្វានបរមត្តគឺបានដល់និព្វាន2យ៉ាងអីចឹងតើឬក៏និព្វាននឹង
្រើនលើកយកមកថាប៉ុន្មានយ៉ាងទេគាត់ថាភាគច្រើនលោកចែកទៅជា2ណាព្រោះគាត់នៅលើគាត់ថាជាអសង្កតៈបរមត្តហើយឥឡូវមានបាក់សរសេរអីណានៅក្នុងចំណុចមេរៀននោះគុំចាស់អាចនឹងមានចំណល់បានណាព្រោះមេរៀនមានហើយអាចនឹងសួរបានណាពេលទៅបោះថាទៀតក៏ដូចគ្នាដែរអាចសួរបានហើយមេរៀនយើងថ្ងៃនេះគឺនឹងចប់ត្រឹមតំបូរទី2ហ្នឹងណាបរមត្ថអសង្កតៈនឹងអរិយធម៌គុំចាស់អាចមានចំណូលឬក៏ចង់សាកសួរអីក៏បានដែរណាមុនណាខាងនោះមានបានមីក្រូណាមុនមុនចាក់ទៅត្រូវនឹងអាចារ្យចាក់ទៅតែណាតែអាចអត់ទៅតាមគ្រូទៅទៅទៅបើបងតាមតាមតាមពីអបអរជាហើយឯងបាទគូនេះណាស់ទៅទៅបើឯងបើតាមគ្រូក៏បានតាមមួយទៀតមួយទៀតសម្បត្តិអាណាមានតម្លៃទូទាំងជាតាមព័ត៌មានតាមអត្មាប្រសាទយល់យល់ខ្លួនឯងគ្រប់ពីសម្បត្តិមានព័ត៌មានទូទាំងព័ត៌មានព័ត៌មានតែបានថាថាពុទ្ធនៃតែជាតាមនឹងការយល់អំណាចដែលកាត់ទៅរបស់កាត់អស់ពីព័ត៌មានវិញមានតាមណាគណៈមុនពុទ្ធបានដាក់អំពីពុទ្ធគណៈអំពីបាទគណៈបានមានមុនរបស់គណៈគណៈនេះការអានសិក្សាមកយល់មិនទៅដល់គណៈនេះបានបកទៅទូទៅថែគណៈមុននេះផ្លែនេះបាទឯកម្មណាជាពុទ្ធមកដល់តែឯកទីបើតាមការយល់របស់គ្រូបានចូលតោងក្នុងនៃបទថាបែបនេះមិនអត់ទៅដែរទីនេះគួរមកតែពីព្រោះថាបើសិននិយាយកាត់តាំងទៅតាំងនេះក៏អាចបែបនេះតែចង់ខ្វាយនៅទីណាចាក់ចិត្តទៅកាត់ទៅជាមួយតែមិនអត់តាក់បែបនេះនឹងទៅគ្នាណាឯងនិយាយបន្តថាប្រហែលនិយាយថាលើកនេះបើកាត់តាមអត់ចូលតាមអត់លោកនេះបកតាមបែបអភិវឌ្ឍន៍ពីត្រាមកលោកបានថ្លែងថាលើកនេះមិនមែនថាទីនោះទីខាងលើកនេះបាទថាមានន័យថាមិនមែនវាតែយកបាក់ឡោបាក់ណាណាព្រោះពលរដ្ឋនេះទៅទៅចាត់តាងមានហើយតាមមានជានិយាយកាលតែទៅទៅនិយាយថាបងឲ្យចិត្តចឡោមានជាខាងនេះមានគាត់តែជានិយាយនេះនិយាយថាថាខាងមិនមែនជានិយាយព្រោះនិយាយបកបបាក់ទៅនិយាយតែនិយាយថាតាមយល់តែការស្ថាបមិនគាត់មិនថាទៅបានវិជ្ជាតែអត់ទៅគណៈអង្គគុណទេគុណគុណចាក់មានសំណួរអីមាត់សួរតែម្ដងគោះពេលវេលាខ្លីមកមកថាលើកថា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 យ៉ាងយន្តគោះគោះចម្រើនយន្តគោះគោះគំនិតដោយជាតែ
ដូចគ្នានឹងគុណចាស់មិញមិញដែរកណាពាក្យធម៌គុណចាស់អាចនឹងយល់ថាធម៌មានគុណពុទ្ធត្រាស់ដឹងក៏មានហើយមានធម៌ដែលពុទ្ធត្រាស់ដឹងក៏មាននេះគឺចូលនៅក្នុងប្រាសនាត្រៃគុណនេះដែរកណាបញ្ហានេះគឺចូលក្នុងប្រាសនាត្រៃគុណហ្នឹងណាធម៌ពាក្យថាធម៌ហ្នឹងបើយើងមានវិឆ័យទៅតាមអធិតាមបច្ច័យតែគឺជាធម្មជាតិរបស់អ្វីដែលវាមាននៅលើនោះនេះថាធម៌ហើយអានោះគឺជាអត្តន័យរបស់ពាក្យថាធម៌ប៉ុន្តែពាក្យថាព្រះធម៌គឺព្រះអង្គសម្ដែងថា84000ព្រះធម្មខណ្ឌដែលព្រះអង្គទ្រង់ថាសម្ដែងហើយព្រះធម៌នេះមិនមែនមានមុនប្រកបត្រាស់ដឹងទេតតែប្រពន្ធត្រាស់ដឹងហើយសម្ដែងមកបានព្រះធម៌នឹងមានហើយចាំគេមានអ្នកទេសនាថាប្រពន្ធហើយនឹងព្រះធម៌មួយណាមានមុនបើសិនតែជាព្រះធម៌មានមុនអញ្ចឹងប្រពន្ធចាប់បាច់ទៅស្វែងរកព្រះធម៌អីគឺព្រះពុទ្ធការថាមុនព្រះធម៌ពីព្រោះព្រះពុទ្ធត្រាស់ដឹងនៅព្រះធម៌ប៉ុន្តែសូមកំអងយកសភាវៈធម្មជាតិដែលហៅថាធម៌ដែរហ្នឹងយកមកនិយាយថាមានមុនព្រះពុទ្ធពីព្រោះមួយជាព្រះធម៌ដែលសម្ដែងឡើងដោយព្រះសម្មាសម្ពុទ្ធហើយមួយទៀតគឺព្រះវាជាសភាវៈធម្មជាតិអញ្ចឹងធម្មជាតិអ្វីវិញគ្រប់បែបយ៉ាងក៏គេហៅថាធម៌ដែរចក្រវាលឬក៏អ្វីវិញក៏ហៅថាធម៌ដែរបន្តែធម៌នោះគេមិនហៅថាជាព្រះធម៌ទេដោយសារតែមិនមែនជាអវតារព្រះសម្មាសម្ពុទ្ធជាម្ចាស់អញ្ចឹងណាគឺវាជាធម្មជាតិចាំតែហើយនៅក្នុងអត្ថន័យដែលពាក្យថាធម៌នឹងគំចាស់នៅក្នុងព្រះអភិធម្មគឺមានអត្ថទៀតណាគឺបានន័យថាមិនមែនជាសត្វជាបុគ្គលសូមចាក់សត្វចាក់បុគ្គលនឹងជាអត្ថន័យរបស់ពាក្យថាធម៌នៅក្នុងព្រះអភិធម្មបានន័យថាវាអត់មានអ្វីជារឿងបញ្ញាពាក្យថាធម៌ក្នុងអភិធម្មគឺវាអត់មានរឿងបញ្ញាទេហើយតកាលណាមានរឿងបញ្ញាលោកប្រវោហាយើងប្រើប្រាស់មិនហៅថាជាអត្ថន័យរបស់ពាក្យថាធម៌នៅក្នុងអភិធម្មទេប៉ុន្តែបើសិនណាជាអភិធម្មមិនប្រើប្រាស់លោកប្រវោហាយើងក៏មិនអាចស្រាប់នៃរបស់អភិធម្មបានដែរដូច្នេះចំណុចនេះគួរចាំត្រូវពិចារណាណាមួយគឺលោកប្រវោហាលោកប្រវោហាទាំងអត្តន័យទាំងធម្មន័យទាំងការបរិយាយការនិយាយស្ដីអីហ្នឹងគេហៅថាលោកប្រវោហារហូតដល់អត្តន័យហ្នឹងអត្តន័យរបស់ធម៌ហ្នឹងក៏ហៅថាជាលោកប្រវោហាដែរប៉ុន្តែចំពោះសភាវៈធម៌ដែលជាអត្តន័យរបស់អត្តធម៌ហ្នឹងមិននិយាយពីលោកប្រវោហាទេគឺនិយាយអំពីសភាវៈជាបរិបត្តិអត់មានបញ្ញាជាលោកប្រវោហាឬក៏ជាវិជ្ជមានបញ្ញាអវិជ្ជមានបញ្ញាអីទេគឺជាអត្តន័យដែលវាថាធម៌នៅក្នុងព្រះអត្តធម៌អញ្ចឹងនៅក្នុងគម្ពីរព្រះត្រៃបិដកណាបើយើងនិយាយទៅព្រះត្រៃបិដកជាធម្មន័យទោះបីជាអភិធម្មបិដកក៏ដោយណាគឺជាធម្មន័យជាន័យរបស់ព្រះធម៌ច
ាខ្លឹមសាររបស់ព្រះធម៌ប៉ុន្តែព្រះត្រៃបិដកមិនមែនជាទស្សនវិជ្ជាធម៌ជាអភិធម្មទេកាលព្រះត្រៃបិដកមិនមែនជាទស្សនវិជ្ជាធម៌នៃអភិធម្មទេគុណចាស់របស់អង្គខ្ញុំកណាទីនេះអ្វីអ្វីដែលវាជាសង្កតធម៌នេះបានជាទស្សនវិជ្ជារបស់អភិធម្មយល់ទេណាក្នុងសេចក្តីនឹងប៉ុន្តែឥឡូវគឺកុំតន់គិតថាឲ្យយល់អីក្នុងនឹងថាហ្នឹងណាខ្ញុំណាគិតថាមិនតន់ចាប់បានទេចំណុចហ្នឹងហើយមួយទៀតតកតងជាមួយនឹងព្រះនិព្វានណាព្រះនិព្វានបើយើងគិតថាព្រះនិព្វានមិនមែនជាឋានជាការតន្ត្រៃប៉ុន្តែក៏មានចរិយាការថាព្រះនិព្វានគឺជាកន្លែងសូន្យមិនត្រឹមត្រូវទេកណ្ដាបើសិនណាថាព្រះនិព្វានគឺជាកន្លែងសូន្យមិនត្រឹមត្រូវទេពីព្រោះព្រះនិព្វានមានពិតអាចដើម្បីជាអារម្មណ៍របស់មេត្តាចិត្តផលចិត្តបានដូច្នេះព្រះនិព្វានគ្រាន់តែមិនមានសង្កត់ធម៌តែព្រះនិព្វានមិនមែនសូន្យទេបើសិនណាព្រះនិព្វានសូន្យព្រះអង្គមិនលើកយកមកជាបាត់បាត់ធម៌ទេចាំបាទអត្ថន័យនៃការពន្យល់អំពីព្រះនិព្វានហ្នឹងគាត់ឲ្យលោកលើកពីយ៉ាងណាមានឧបាសិកាបានស្គាល់ដែរលោកហៅថាសកុបាពិសេសនិព្វានហើយនឹងអនុបាពិសេសនិព្វាននៅក្នុងសាសនានៃនិព្វានពីរយ៉ាងនេះយើងអាចនឹងយល់បានថាសកុបាពិសេសនិព្វានហ្នឹងគឺការដែលបាននៅព្រះនិព្វានទាំងដែលសង្ខារមិនទាន់រលត់បានន័យថាលោកអ្នកដែលត្រាស់ដឹងនៅព្រះនិព្វានហ្នឹងប៉ុន្តែនៅមានជីវិតដូចជាព្រះអរហន្តព្រះជ័យពុទ្ធអីចឹងណានឹងហៅថាសកុបាពិសេសនិព្វាននិព្វានហ្នឹងគឺនៅមានឧបាទានជាសង្កតធម៌ណាប៉ុន្តែយ៉ាងម៉េចដែលហៅថាសកុបាពិសេសនិព្វានលោកឲ្យនិយមម្នេញមួយទៀតថានិព្វានកិលាណាពីព្រោះនៅក្នុងសង្សារវដ្តនេះគឺនៅមានឋានដែលប្រព្រឹត្តទៅដោយអំណាចកម្មកម្មនឹងដែលកើតឡើងដោយអំណាចកិលាកិលានឹងឯងជាបច្ច័យនាំឲ្យកើតកម្មកម្មនឹងនាំឲ្យកើតវិបាកទៅប្រព្រឹត្តទៅក្នុងភពប៉ុន្តែសកុបាពិសេសនិព្វាននេះលោកសួរថាតើជានិព្វានត្រង់កិលាអស់ទៅឬក៏និព្វានព្រោះកិលាកើតនៅខាងថានិព្វានកិលាហ្នឹងនៅក្នុងសេចក្តីនេះពាក្យថាសកុបាពិសេសនិព្វាននេះគឺមិនមែនបានន័យថាសំដៅយកនិព្វានព្រោះកិលេសដែលអស់ទៅកិលេសដែលមានហើយប៉ុន្តែទៅអស់ទៅមិនមែនជានិព្វានទេមិនមែនជានិព្វានទេនិព្វាននៅក្នុងទីនេះគឺសំដៅយកថាកិលេសវាមិនអាចកើតបានព្រោះអាស្រ័យកាច់ឆេះអស់ដោយអំណាចនៃអរហត្តមគ្គកើតឡើងនឹងគឺខាវខាននិព្វានហើយដល់ពេលអនុបាទិសីសនិព្វាននេះគឺសំដែងទៅលើការដែលរលត់នៅខាងអបវត្តបានន័យថាសង្កតធម៌លែងមានដំណើរការប្រព្រឹត្តទៅទៀតនឹងការថាបរិនិព្វានឬក៏ការថាអនុបាទិសីសនិព្វានធានបានន័យថាសង្កតធម៌លែងមានណាសង្កតធម៌លែងមានប៉ុន្តែចំពោះព្រះនិព្វានមិនអាចថានិព្វានសូន្យទេកណ្ដាលថាក្នុងសេចក្តីហ្នឹងណានិព្វានមិនសូន្យទេនិព្វានមានពិតប៉ុន្តែនិព្វានមើលមិនឃើញបាត់មិនបានពីព្រោះនិព្វាន
មិនមែនជារបស់អាចមើលឃើញមួយបាត់បាត់ប៉ុន្តែវាមានមានពិតឥឡូវគុំចាំគិតមើលរបស់ដែលបាត់បាត់គឺមានតែមានតែឧបករណ៍បីទេគណៈមានដៃគឺខ្យល់ហើយរបស់ដែលមើលឃើញមានតែមួយទេគឺវណ្ណៈនោះក្រៅនោះមើលអត់ឃើញទាំងអស់ឧទាហរណ៍ដូចជាសំឡេងគុំចាំមើលអត់ឃើញទេគណៈគុំចាក់ញប់ទៅជាទាំងអស់ហើយបើភ្នែកមើលសំឡេងឃើញទេណាឃើញអត់ណាអត់ឃើញទេខ្លាំងទោះបីជាគុំចាក់បើទៅជាបើតែក៏មិនអាចនឹងដឹងបានដែរតោះតែចំណុចជារបស់យើងមិនឃើញដែរហើយរសជាតិណារសជាតិហ្នឹងក៏មើលមិនឃើញដែរគួរតែហៅថាចង្ហាន់គេដាក់មកក្តារចង្ហាន់ណាប៉ុន្តែបើគុំចាក់មើលដោយភ្នែកទៅអាចដឹងថាចង្ហាន់ហ្នឹងមានរសជាតិយ៉ាងម៉េចទេអត់ដឹងដែរចឹងរសជាតិរបស់ចង្ហាន់ហ្នឹងតតតែបាក់ជាមួយនឹងអាហារនឹងអត្ថន័យរបស់អតិថិជនហ្នឹងគឺបំបែកដុំនៃវត្ថុមួយនឹងអស់បាក់ទៅតែជាគ្នាតាមរយៈនៃការកើតឡើងតាមអាយតនៈហ្នឹងបើសិនណាមិនទៅតាមរយៈហ្នឹងទេអត់មានបំបែកបំបែកអរអតិថិជនបំបែកកាត់ឯបានទេណាគឺតែបំបែកបានអញ្ចឹងគឺអត្ថន័យហ្នឹងគឺអញ្ចឹងណាគ្រាន់តែខ្ញុំកណាចង់ប្រកេនថាការសិក្សាព្រះអភិធម្មនេះគឺសិក្សាអំពីរបស់មានពិតរបស់មានពិតតែយើងអត់ស្គាល់ទេរបស់ណាតោះតែយើងសិក្សាអភិធម្មមិនអាចស្គាល់បានគឺរបស់មានទុកគុំចាស់ទុកឧបករណ៍សัญញោទាំងអស់ហ្នឹងសិតតែមានរបស់ណាប៉ុន្តែរាល់ស្វ័យអត់ស្គាល់អត់ស្គាល់អញ្ចឹងសិក្សាព្រះអភិធម្មហ្នឹងដើម្បីស្គាល់ផងណាបាត់តែស្គាល់ដើម្បីប្រយោជន៍ទេណាគុំចាក់ស្គាល់របស់អត់ហ្នឹងដើម្បីប្រយោជន៍អីដើម្បីយកសញ្ញាបាតដើម្បីយកទៅការងារខ្លាំងណាគឺអត់មានទេណាស្គាល់របស់ទាំងអស់ហ្នឹងដើម្បីបន្តបងនៅកិលេសនៅក្នុងសង្សារកុំឲ្យវាហួងហែងទៅរបស់ទាំងអស់ហ្នឹងខ្លាំងពេកតែកុំឲ្យថាធ្វើខុសហើយគេទូមានគេព្រឹងបដាមិនប្រងទទួលទម្លាក់បងទទួលស្គាល់ខ្លួនឯងខុសអីចឹងណាកាលណាដែលយើងស្គាល់ទៅអាចនឹងថយអកុសលពោមួយចំនួន